ចុយមកបងប្អូនអើយនេះគឺសកម្មភាពយោធាយើងកំពុងរៀបចំអីវ៉ាន់ឡើងទៅការពារទឹកដីលើភ្នំវិញនេះគាត់នឹងឃើញគាត់រៀបចំហ្នឹងហើយយើងនឹងឃើញព្រឺសបល់ជំនួសបងប្អូននេះមានតាំងពីក្របរំសេវក្របបែកក្របកាំភ្លើងដាក់ជាប់នឹងអាវតែម្ដងបើយើងគិតឲ្យសពសពទៅគាត់ពាក់លីច្រើនណាស់ដើម្បីយើងបងប្អូនគាត់ស្ពីក្របស្ពីកំភ្លើងស្ពីក្របបែក ទៅសមរភូមិការពារយើងហ្នឹងបងប្អូនការពារសុវត្ថិភាពយើងការពារទឹកដីឲ្យយើងអូយគាត់នៅឃើញវីដេអូនេះគឺធ្វើឲ្យខ្ញុំមានអារម្មណ៍ថាព្រឺសបល់ជំនួសគាត់ហ្នឹងបងប្អូនជីវិតរបស់គាត់ដូចផ្ញើទៅនឹងទឹកដីរបស់យើងបាត់ហើយបងប្អូនឃើញវីដេអូនេះចូលរួមផ្ដំតែ comment លើកទឹកចិត្តទៅដល់យោធាយើងម្នាក់មួយម៉ាត់ផងពួកគាត់ពលីដើម្បីជាតិយើងច្រើនណាស់ពួកគាត់ហ៊ានលះបង់ដើម្បីជាតិយើងច្រើនណាស់ ពួកគាត់ការពារទឹកដីយើងបានច្រើនណាស់អញ្ចឹងបងប្អូនយើងសូមជួយផ្ដល់មតិ comment លើកទឹកចិត្តផ្ដល់កម្លាំងចិត្តដល់ពួកគាត់ម្នាក់មួយម៉ាត់ផងសូមអរគុណ។